សួស្តីបងប្អូននេះជាសកម្មភាពទៅលេងអ៊ំទូកថ្ងៃទី2បាទមុនបងយើងមកជុំគ្នានៅសាលាវិទ្យាស្ថាន IT International ដើម្បីរៀបចំត្រឹមណាទៅឡើងក្រុងបាទពួកអីយើងជិះម៉ូតូទៅវាពិបាកទុកតិចចឹងណាគេដូចចឹងហើយបានយើងសម្រេចចិត្តថាជិះឡើងក្រុងទៅវិញទៅហើយបន្ទាប់មកយើងដើរបានបន្តិចក៏ដល់ផ្លូវធំដើម្បីចាំឡើងក្រុងអញ្ចឹងណាហើយពេលនេះយើងបានមកដល់លើឡើងក្រុងហើយគោលដៅយើងគឺទៅវត្តភ្នំសិនព្រោះយើងទៅអុយទូកពួកថ្ងៃទី15នេះគឺចង់មិនសិលអញ្ចឹងណាក៏យើងរៀបចំថាណាត់គ្នាទៅអីទៅអុយទូកសិនទៅពេលនេះយើងបានមកដល់វត្តភ្នំហើយយើងដើរទៅអុយទូកតែម្ដងបាទហើយពេលនេះយើងដើរទៅមើលទស្សនវិជ្ជានៅលើវត្តភ្នំទាំងអស់គ្នាថានៅលើវត្តភ្នំនេះថាវាស្អាតប៉ុណ្ណាចាំមើលទាំងអស់គ្នាណាបាទយើងមកដល់លើវត្តភ្នំហើយនេះជាទស្សនវិជ្ជាពីខាងលើបាទពិតជាស្រស់ស្អាតមែនតើមានសម្បូរទៅដោយដើមឈើធំៗហើយនេះយើងមកដល់កន្លែងអុជធូបហើយបាទពេលយើងអុជធូបអីក៏យើងចុះមកក្រោមដើម្បីថតរូបលេងជាមួយទស្សនវិជ្ជាដ៏ស្រស់ស្អាតអីចឹងទៅនេះជាទស្សនវិជ្ជានៅខាងមុខវត្តភ្នំបាទពិតជាស្រស់ស្អាតមែនតើមានទេសចរមកលេងកម្សាន្តច្រើនអីចឹងទៅណាហើយពេលនេះយើងក៏រៀបចំដំណើរទៅខាងព្រះបរមរាជវាំងតែម្ដងនៅខាងវត្តភ្នំក៏គេមានរៀបចំជាស្តង់ដើម្បីដាក់លម្អផងដែរបាទមានស្តង់ជាច្រើនមានទៅជាលក់សម្ភារៈបែកលក់ម្ហូបអាហារដើម្បីភ្ញៀវទេសចរក៏បានមើលក៏បានទិញញ៉ាំផងដែរបាទនេះជាទាំងគំនូរបនំទូកផងដែរបាទហើយបន្ទាប់មកក៏យើងក៏ធ្វើដំណើរទៅកាន់ព្រះបរមរាជវាំងតែម្ដងនេះយើងមកដល់ផ្សាររាត្រីហើយមកទៅនេះប្រហែលជាដល់វត្តភ្នំហើយចឹងច្រឡំប្រហែលជាដល់ព្រះបរមរាជវាំងប្រហែលជាម៉ោង8 9នេះចឹងទៅពេលស្មានដូចជាអត់ទាន់មានមនុស្សច្រើនប្រហែលទេប្រហែលជាពេលថ្ងៃព្រោះយើងទៅប្រហែលជាព្រលឹមដែរចឹងណាហើយបន្ទាប់មកក៏ដល់ពេលគេអុំទូកអញ្ចឹងទៅមានអីអុំទូកឆ្នាំនេះពិតជាសប្បាយប្លែកម្យ៉ាងតែព្រោះខ្ញុំមិនអាចទៅបានមើលផ្ទាល់អញ្ចឹងទេហើយទៅម្ដងក៏សប្បាយតែមានមនុស្សច្រើនអញ្ចឹងហើយទៅហើយបន្ទាប់មកក៏យើងធ្វើដំណើរទៅកាន់កោះពេជ្រអញ្ចឹងទៅដើម្បីអង្គុយមើល concert អញ្ចឹងណាមនុស្សពិតជាច្រើនមែនតើបាទមនុស្សថ្ងៃឆ្នាំនេះច្រើនជាងរាល់ដងពួកអញ្ចឹងណាមួយគេមកជួយគ្រប់គ្រងទូករបស់ចាំខេត្តនេះមួយៗដែរទៅហើយបន្ទាប់មកក៏យើងដែរមកដល់កោះពេជ្រអញ្ចឹងយើងសម្រេចថាយើងនាំគ្នាចូលទៅមើល concert កាន់ស្វឺតែម្ដងបាទពេលខ្ញុំទៅដល់នេះបែរជាម៉ោង 4 ម៉ោង 5 ហ្នឹងព្រោះគេ
បានអត់សូវមានមនុស្សអញ្ចឹងណាបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយសូមអរគុណ